ទូរទស្សនិកជនឥឡូវយើងបន្តទៅព័ត៌មានមួយទៀតបាទឯកឧត្តមអបនាយករដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនិយកម្មនិងសំណង់បាទរួមនឹងថ្នាក់ដឹកនាំក្រសួងដែលពាក់ព័ន្ធអាជ្ញាធរដែនដីនៃខេត្តស្វាយរៀងនាថ្ងៃទី5ខែមីនាឆ្នាំ2023បានអញ្ជើញចុះពិនិត្យបាទទីតាំងដីសម្បត្តិសង្គមកិច្ចចំនួនជាង300ហិកតានៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមនៅក្នុងភូមិសាស្ត្រឃុំចន្ទ្រាស្រុកចន្ទ្រាចំនួនជាង146ហិកតានៅស្រុកបាកំពង់រូមានទំហំជាង154ហិកតាដើម្បីរៀបចំសានសង់ផ្ទះចំនួន100ខ្នងផ្ដល់ជូនអធិតយុទ្ធជននិវត្តជននិងបងប្អូនប្រជាប្រដ្ឋក្រីក្រមានប្រសាសន៍សំណេះសំណាលនៅក្នុងឱកាសនោះក្នុងនាមរាជរដ្ឋាភិបាលឯកឧត្តមគឺបានជំរុញទៅដល់ក្រសួងនិងអាជ្ញាធរដែលពាក់ព័ន្ធត្រូវរៀបចំគម្រោងកសាងហេដ្ឋារចនាសម្ព័ន្ធឲ្យបានច្បាស់លាស់រួមមានទាំងប្រព័ន្ធគមនាគមន៍ប្រព័ន្ធទឹកប្រព័ន្ធភ្លើងសាលារៀនវត្តអារាមមណ្ឌលសុខភាពពិសេសនោះគឺផ្សារតែម្ដងដើម្បីផ្ដល់ជូនអតិថិយុទ្ធជនគ្រួសារនិវត្តជនមករស់នៅឲ្យបានសមរម្យទាំងលើជីវភាពនិងការផ្លាស់ប្ដូរកសិផលដែលផលិតបាននៅក្នុងតំបន់មួយនេះតាកតងទៅនឹងការងារសានសង់សំណង់លំនៅឋានទីផ្សារបាទនិងវត្តអារាមនៅតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាវៀតណាមនេះដែរឯកឧត្តមអបនាយករដ្ឋមន្ត្រីនោះក៏បានណែនាំទៅដល់ក្រុមការងារស្ថាបនាត្រូវធ្វើឲ្យត្រូវទៅនឹងគំរូប្លង់គោលដោយមិនត្រូវកែរចនាបទឲ្យខុសបាទនឹងសំណៅដើមដែលក្រសួងពាក់ព័ន្ធបានដាក់ឆ្លងផែនការកសាងភូមិឋាននៅជាយដែនកលមកជាមួយគ្នានោះផងដែរឯកឧត្តមអបនាយករដ្ឋមន្ត្រីក៏បានណែនាំទៅដល់អាជ្ញាធរដែនដីបាទត្រូវធ្វើការសម្របសម្រួលជាមួយនឹងផ្នែកបាទភិគីដែលពាក់ព័ន្ធទាំងអស់ដើម្បីពន្យារនៅក្នុងការសានសង់បាទរចនាសម្ព័ន្ធនៅតំបន់នេះឲ្យបានឆាប់និងសម្រួលឲ្យគ្រួសារអតីតយុទ្ធជនមករស់នៅបានសមរម្យបន្ទាប់ពីរាជរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធផ្ដល់ផ្ទះជូនទៅបងប្អូនប្រជាពលរដ្ឋនោះសូមបញ្ជាក់ផងដែរថាខេត្តស្វាយរៀងសម្រាប់ឆ្នាំ2023នេះគឺបានអនុវត្តនៅគម្រោងសម្បត្តិដីសង្គមកិច្ចជូនទៅដល់អតីតយុទ្ធជនគ្រួសារនិវត្តជនបាទគ្រួសារពលរដ្ឋក្រីក្រជាលើកទី2បន្ទាប់ពីលើកទី1រាជរដ្ឋាភិបាលបានសានសង់ចំនួន400ខ្នងនៅក្នុងភូមិបាទជីកដីឃុំបណ្ដងត្របែកស្រុករមៀហែកខេត្តស្វាយរៀងនៅលើផ្ទៃដីបាទទំហំជាង153ហិកតាម្ដងរួចមកហើយ